ងករណានាងខ្ញុំដល់ឯងខ្ញុំទាំងអស់គ្នាជាបុគ្គលិកនៅសូលីហើយអរគុណចំពោះបងករណាដែលបានជួយឧបត្ថម្ភនៅគោមួយដែលពួកខ្ញុំមកជប់លៀងនៅភូមិ3ភូមិបសាទស្រុកកំពង់ត្បែងខេត្តព្រៃវែងហើយសូមអរគុណបងហើយសូមជូនពរបងឲ្យមានសុខភាពល្អសម្រាប់កាន់តែស្អាតរស់រីកាន់តែមានហើយកុំគ្រួសារបងជួបតែសុភមង្គលគ្រប់ពេលវេលាសូមអរគុណបងករណាបាទ